ต่อเตอបាទនេះគឺជាការចាប់ផ្ដើមការប្រកួតបាទតាំងពីបាទវេលាម៉ោង6បាទនៅក្នុងបាទកីឡាដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទបាទដោយមុននេះបន្តិចបាទគឺយើងបានឃើញហើយបាទ MVP ប្រចាំការប្រកួតគឺបានទៅលើបាទរីយ៉នសៃតូបាទដែលជាអ្នកដែលសុទ្ធបញ្ចូលទី3គ្រាប់ឯកសណ្ឋានរបស់ក្រុមម្ចាស់ផ្ទះគឺពណ៌ក្រហមមួយឈុតគណៈដែលឯកសណ្ឋានរបស់ក្រុមភ្ញៀវថ្ងៃនេះបាទគឺពណ៌សមួយឈុតបាទតែទទួលបាន3ពិន្ទុបាទលើកដៃជាសញ្ញាបាទលេខ4បាទលើកទៅណាចេះលើកចូលមកខាងក្នុងក៏អូយបាទបើស៊ូសវណ្ណនិតមិនជះបាល់ចេញទេមាញ់មិញបាទគឺគ្រោះថ្នាក់ហើយបាទតែបាល់មាញ់មិញធ្វើដំណើរទៅផ្ទះស្វាយរៀងហើយបាទកងយុទ្ធពលខេមរៈភូមិន្ទអាយ៉ាឱកាសរបស់កងយុទ្ធពលខេមរៈភូមិន្ទអូយសុទ្ធមួយជើងពីគួនសបិនចាប់ជាប់ដោយពេជ្រតារាហើយពីក្រុមភ្ញៀវរូបភាពយឺតបាទបញ្ជូនពីកាត់តកមកបាទមិនអស់សាយទេគួនសបិនទប់ទាត់ស្ដាំបាទប៉ុន្តែមិនផុតដៃរបស់អ្នកចាំទីពេជ្រតារាទេបាទសល់ដៃស្ដាំមួយបាទជំហរកាតោកាត់មកអំបាវីទាញទប់កាត់មកក្រោយឱកាសរបស់បាទគិរីវងសុបិនបោះមកអំបាវីអូយបាទចារ៉ាទាញឡងផ្លាត់យកតែម្ដងបាទរូបភាពយឺតបាទចេញបាល់ពីសុបិនចាក់មកអំបាវីក៏ទាញទាត់យកតែម្ដងប៉ុន្តែបាល់នេះហើរឡើងទៅខាងលើបាទមានឱកាសបាទពីភាសាទៅភាសាបាទគឺកាន់តែច្រើនបាទសម្រាប់បាទយ៉ាងមិនអីអាយ៉ាបើកអំបាវីកឹបមួយអំបាវីអូយអំបាវីភ្លាត់ខ្លួនឯងបាទបុតរដ្ឋាបាញ់មិញណាបារាបាទនេះបាទកន្លែងដែលបាទបុតរដ្ឋាបាទព្រៀងភ្លាត់ខ្លួនឯងតិចអំបាវីកឹបផុតតែក៏អស់ចំហខ្លួនឯងបាទតែអំបាវីក៏ទៅមិនតាន់បាទគណៈដែរបាទរត់ទៅក៏តកិច្ចគ្នាជាមួយនឹងបាទពេជ្រកងយុទ្ធពលខេមរៈភូមិន្ទឱកាស free kick របស់កងយុទ្ធពលខេមរៈតែអូយបាទសេរីសុគីបាទឱកាសមានបាទប៉ុន្តែតែមិនចំទីទេបាទល្អមែនតើមាញ់មិញបាទតែមិនចំទីបាល់ចេញទៅខាងក្រៅលោកកញ្ញាកណ្ដាលដាក់កញ្ចែចូលនៅក្នុងមាត់ផ្លុំបញ្ចប់ការប្រកួតវគ្គទី1តែម្ដងមិនមានគ្រាប់បាល់កើនឡើងទេសម្រាប់ក្រុមទាំងពីរនៅក្នុងការប្រកួត45នាទីនិងម៉ោងបន្ថែម3នាទីដល់ភាពស្រស់ស្រាយនិងជឿជាក់ចំពោះទៅរកភាពអស្ចារ្យនិងជោគជ័យភេសជ្ជៈបើកម្លាំងគ្រុឌទទួលយកធម្មពលជាមួយនឹងគ្រុឌបាទកែបាល់ចេញពីក្រុមម្ចាស់ផ្ទះបាទនៅក្នុងវគ្គទី2បាទជំនួបរវាងកងយុទ្ធពលខេមរៈភូមិន្ទទល់សុបិនបាទឆ្វេងទៅលាយសុបិនបាទបញ្ជូនមករៀងស្រាលតិចប៉ុន្តែទុកបាល់បានហ្វាំងចុះហ្វាំងឡើងឱកាសទាត់ស្ដាំមួយអូហូចូលរីយ៉នសៃតូសុទ្ធបញ្ចូលទីគ្រាប់បាល់ដ៏អស្ចារ្យឲ្យគិរីវងศ์សុកសែនជ័យនាំមុខទៅលើកងយុទ្ធពលខេមរៈភូមិន្ទនៅដើមមួយជើងនេះគឺពិតជាល្អមែនទែនបញ្ជូនមកចេញពីគ្រាន់សុបិនបោះជើងឆ្វេងមកបាទរីយ៉នសៃតូមួយទៅលើមួយជួយអំពីនុនបាទសុទ្ធពីចម្ងាយបានយ៉ាងល្អអំពីនុនបើកជំហរឲ្យបាទរីយ៉នសៃតូមានឱកាសនៅក្នុងការទាត់បាទរីយ៉នសៃតូក៏ទាញទាត់ផុតដៃអ្នកចាំទីពេជ្រតារាក៏ការរត់ទំលុះសម្លាញ់ទីរបស់កងយុទ្ធពលខេមរៈភូមិន្ទជួយឲ្យគិរីបាទអាយ៉ាផ្លោះស្និតពីយ៉ងភូមិន្ទអំបាវីកាត់មកក្នុងទាត់មួយអូយបាទរីយ៉នសៃតូបាទទាត់អត់ចំគោលដៅទេបាទកុំអីនឹងគ្រាប់ទី2បាត់ទៅហើយបាទជាការបាទការពារបាទគេថាបាញ់ពីសបាទផ្លាត់ស្នៀតបាទចេញពីភូមិន្ទបាទហើយបាវីបញ្ជូនបាល់មកក៏ឧបសគ្គបាទតិចទៀតបាទតាក់ជាមួយភូមិន្ទក៏កាត់មករីយ៉នសៃតូរត់ទៅផុតចំហទាត់ចំពីសិតក៏អាយ៉ាខនណារងចាប់ជាប់ដោយអ្នកចាំទីស៊ូសវណ្ណនីតបាទមានឱកាសសុទ្ធមកវិញខ្លះដែរបាទពីកងយុទ្ធពលខេមរៈភូមិន្ទ ប
ល់នេះបាទទាត់មកក៏កម្លាំងរៀងស្រាលបាទពីបាទឬក៏ម៉ៅពិសិដ្ឋអូយទាញផុតបាទបង្គោលទីព្យាយាមសុទ្ធទៅសម្ដៅទីប៉ុន្តែទាញមកមុំខាងចុងបន្តិចបាទប៉ុន្តែសុទ្ធមិនផុតម៉ៅពិសិដ្ឋបាទមើលពីខាងក្រោយបាទកោងអូយកោងធ្លាក់មកចេញមកឆ្ងាយមែនតើបាទវ៉ៃហ្វីលេង set piece បញ្ជូនមកឲ្យរីយ៉ុនសៃតូលើកមកក្នុងតែអត់ទេដល់បាល់ចេញពីតែចេញតាន់បញ្ជូនបាល់ឡើងមកខាងលើមិនផុតរីយ៉ូសៃតូចូលគ្រាប់បាល់ទី2ដ៏អស្ចារ្យរបស់ខ្សែប្រយុទ្ធរីយ៉ុនសៃតូជួយឲ្យគិរីវង្សនាំមុខអូយបាទរីយ៉ុនសៃតូថ្ងៃនេះបាទ two shot two super goal តែម្ដងបាទមួយជើងរបស់រីយ៉ុនសៃតូបាទគឺមិនដឹងចាប់នៅកន្លែងណាទេពីពេជ្រតារាទី1ទៅ3ហុយសុភារៈបោះផុតល្អទៀតហុយសុភារៈទៅផុតទៀតបញ្ជូនមករីយ៉ុនសៃតូទាត់គ្រាប់ទី3ចូលរីយ៉ុនសៃតូ hat trick 3គ្រាប់ម្នាក់ឯងតែននេះគឺជាការបាទលេងបាល់ចេញពីហុយសុភារៈទាញផុត2 3 4បញ្ជូនមករីយ៉ុនសៃតូក៏ទាញទាត់ឆ្វេងផុតដៃពេជ្រតារាល្អមែនតើរីយ៉ុនសៃតូបាទឆ្វេងក៏ចេះស្ដាំក៏ចេះបាទនេះសុភារៈបញ្ជូនមករីយ៉ុនសៃតូអស់មកទាត់ឆ្វេងល្អមែនតើបាទ hat trick សម្រាប់កីឡាករពាក់អាវលេខ10របស់គិរីវង្សសុកសែនជ័យសម្រាប់កងយុទ្ធពលខេមរៈភូមិន្ទនៅក្នុងការរកគ្រាប់បាល់តាមស្មើបាទព្រួយកងយុទ្ធពលខេមរៈភូមិន្ទបាទគឺអត់ទាន់មានឱកាសនៅក្នុងការសុទ្ធឲ្យពេញជើងទេទាត់ស្ដាំមួយជះបាល់ចេញពីអ្នកចាំទីស៊ូសវណ្ណនីបាទ80បាទកងយុទ្ធពលខេមរៈភូមិន្ទឥឡូវនេះបាទខុនអារងក៏ត្រូវបានបដូរមកវិញបញ្ជូនបាទអូយបាទព្រាត់ស្នៀតបាទឥឡូវនេះលោកកញ្ញាកណាលក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតតែម្ដងដូច្នេះចប់ការប្រកួតជាផ្លូវការនៅក្នុងទឹកដីនៃកងយុទ្ធពលខេមរៈភូមិន្ទគឺ Tiffy Army 0 គិរីវង្សសុកសែនជ័យ3